ឆ្ងល់ពួកកូនអស់ហ្នឹងនេះអញចាំមើលតែអញទៅដល់អញនឹងដាក់សំពងក្បាលពួកវាម្នាក់មកកញោហើយអញអញអើយអញអញផ្ដាំហើយផ្ដាំទៀតថាឲ្យម៉ោងមិន10ម៉ោងមិន10អាទៅយកអញផងឥឡូវអត់ឃើញមកយកអញទេមិនដឹងវាទៅប្រកាច់នៅតាណានៅតាណីនេះសងំធ្វើស្អីវានៅផ្ទះហ្នឹងពួកអស់នេះអើយតាមមកចិត្តខឹងចង់បងអូយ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 ឈឺចកេះឈឺចកេះអាយអូយច្រឡំភ្លេចភ្លេចថាខ្លួនឯងជាប់ចកេះអូយហីអេអាខំខំនៅទេអញ អូហីខ្មោចចិនទេដឹងអីអូអានេះអាដៅចូលឆ្នាំចិនណាខ្មោចចិនទេអី Oh no! ហី3នាក់ទៀតអាហីអូវាឃ្លានហ្មងខ្មោចចិនហ្នឹងវាមកលងឯងទៅថ្ងៃហ្មងវាមកលងឯងក្តារថ្ងៃចេះហ្មងហីហីប្រហែលប្រហែលមកជិះវ៉ៃហេខ្មោចមកពីខាងណាហ្នឹងអូអើយអីអូយខ្មោចមកពីណាលោកអី ហាកូនតាប៉ាប៉ា ហាកូនឯងទាំង3ហ្នឹងឡាប់បើកូនឯងធ្វើខ្លួនឯងចឹង Oh no! ហាប៉ាប៉ាមិនភ្លាក់ពួកកូនកូនយ៉ាងចូលឆ្នាំចិនកូនកូនត្រូវតែងខ្លួនអញ្ចឹងណាត្រូវប៉ាអាប៉ាអាប៉ាមកពីវត្តអាមុំអូទាំង3នេះហាចង់បានតត អាសុំតតស្អីពូជអញចិនពីកាលបកាច់យកនេះអើយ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 គប់មកស្បែកជើងឥឡូវហ្នឹងអើយអញ ប៉ាប៉ាវ៉ាន់វ៉ាន់ប៉ាប៉ាវ៉ាន់វ៉ាន់អឺអូលើម៉ាម៉ាថាយើងមានខ្សែចិនហ៎ខ្សែចិនហ៎ Oh no! ចង់មកឆាចិននៅមកមួយណោះ អីចិនស្អីចិនស្អីចិនចិនក្បាលមកស្បែកជើងទៀតឥឡូវហ្នឹងយើងពូជពូជឪនេះខ្មែរកមើលសក់ក្បាលកូនមើលសក់ក្បាលមើលខ្មែរសុតណាខ្មែរសុតណាមើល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 អត់មានតលៀមទលាប់ចូលឆ្នាំគេទេយើងនេះចូលឆ្នាំមានតែខ្មែរទេចូលឆ្នាំខ្មែរយល់ទេកូនអីនាំគ្នាទៅផ្លាស់ខាគេចេញទៅចាត់ពុកធំបានដាក់ក្បាលម្នាក់មកស្បែកជើងប៉កឥឡូវអីទៅឲ្យសុតយើងខ្មែរទៅចាំសញ្ជាតិយើងខ្មែរនេះខ្មែរឪខ្មែរអីពួកអស់នេះវ៉ៃកុំអារបៀបគេចិត្តចូលឆ្នាំចិនឯងចង់ចិនដែរអញធំបានលើហើយអើយក្តៅចិត្តអា ឪខ្ញុំបានតែយើងនឹងអត់ចិនបើបងប្អូនយើងនឹងឈ្មោះអ៊ីចិនអ៊ីចិនខ្ញុំបានតែកាត់ចិនខំតែកាត់រោបកាត់អីគេដែរនេះមិនមែនចិនផង មែនតាស្មានចិន ទៅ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 គ្មានចិនស្អីទេពូជយើងគ្មានអាណាចិនមួយទេនេះឪនេះអើយខ្មែរសុទ្ធទៅទៅនាំគ្នាទៅផ្លាក់អីចេញចាអាំងនាំគ្នានោះទៅមើលចាមើលអីស៊ីត្រូវហើយអេតោះទៅទៅ មុននឹងឲ្យខ្ញុំទៅដល់ឪស្ដាយយើងខំកាត់អស់លុយមកកណោសុំតតបន្តិចមកអើយ ហ៎អូសំអានប៉ាវទៀតអញចំបានលើអីអញ Oh.